សូមប្រគេនពរហើយក៏សូមចម្រើនពរពីវត្តស្វាយទងស្រុកព្រៃឈរខេត្តកំពង់ចាមចឹងក្នុងគណៈពេលនេះខ្ញុំមកណាអាត្មាភាពសូមចូលមកធ្វើការបង្រៀនធម៌មួយទៀតហើយគឺធម៌អភ័យបរិត្តគាថារាមភោបានន័យថាជាសេចក្តីប្រកាសខាងដើមនៃធម៌យន្តទុនអញ្ចឹងទេឃ្លាតក្នុងឱកាសនេះក៏សូមបញ្ជាក់ដែរថាមុននឹងសូត្រធម៌យន្តទុនគឺសូត្រសេចក្តីប្រកាសរបស់យន្តទុនសិនហើយសេចក្តីប្រកាសរបស់យន្តទុនគឺអភ័យបរិត្តគាថារាមភោដែលយើងហៅថាធម៌បញ្ញលាភាំងអញ្ចឹងបញ្ញលាភាំងគឺជាសេចក្តីប្រកាសខាងដើមនៃធម៌យន្តទុននិយាយតែចោះថាបើចង់សូត្រធម៌យន្តទុនត្រូវតែសូត្រធម៌បញ្ញលាភាំងសិនដែរបញ្ញលាភាំងនេះលោកប្រាប់ថាចេះសាធុជនទាំងឡាយសូស្ដាប់ឲ្យសពគ្រប់នៅព្រះបរិត្តនោះដែលជាគុណជាតិណាអាចឲ្យបានបនច្រើនដែលមានដៃជះច្រើនដែលមានកិត្តិយសដ៏ធំដែលមាននៅប្រយោជន៍ដ៏ធំចំពោះសព្វសត្វទាំងឡាយយើងនឹងសូត្រឥឡូវនេះនៅព្រះបរិត្តនោះអញ្ចឹងបន្ទាប់ពីនោះមកគឺសូត្រធម៌យន្តទុនទៅណាហ្នឹងហើយអញ្ចឹងទេដើម្បីកុំឲ្យយូរសូមនិមន្តនឹងអញ្ជើញរៀនបញ្ញលាភាំងជាមួយខ្ញុំកណាអាត្មាភាពដូចតទៅតោះតោះអញ្ចឹងសូមចាប់ផ្ដើមថាតាមនេះចំណងជើងណាអភ័យបរិត្តគាថារាមភោគឺធម៌បញ្ញលាភាំងហ្នឹងហើយតោះតាមខ្លីទេថាតាមបញ្ញលាភាំងមហាតេជាងវណ្ណៈកតិមហាសយ៉ាងសាថ្មីវណ្ណកតិមហាសយ៉ាងវណ្ណៈកតិមហាសយ៉ាងសាពសតហិតាំងសាពសតហិតាំងជាតាំងតាំងសុនន្តោទៅមុខអសេសតោអត្តបរហិតាំងសាថ្មីអត្តបរហិតាំងជាតាំងបរិត្តតន្តំភណាមហេតោះទៅសូត្រពីដើមមកខ្លីចឹងហ៎បញ្ញហតោះ1 2 3បញ្ញលាភាំងមហាតេជាងវណ្ណៈអេអាត្មាសូត្រឲ្យជាប់បដ ாய் ទៅណាហ្នឹងហើយឲ្យស្រួលដល់ពេលយើងរៀនចេះទៅស្រួលសូត្រទៅហ្មងសាថ្មីបញ្ញលាភាំងមហាតេជាងវណ្ណកតិមហាសយ៉ាងសាពសតហិតាំងជាតាំងតាំងសុនន្តោអសេសតោអសេសតោនោះសូត្រទុកសិនប៉ុន្តែនៅក្រោយតោះដើម្បីឲ្យយើងរៀនទៅចេះសូត្រត្មងណាអសេសតោអត្តបរហិតាំងជាតាំងបរតតន្តំភណាមហេដូចអត់មិនសូវចាំអក្សរណាសាថ្មីមកអសេសតោអត្តបរហិតាំងជាតាំងបរតន្តំភណាមហេហ្នឹងហើយចឹងគឺថានេះជាសេចក្តីប្រកាសខាងដើមនៃធម៌យន្តទុនហើយព្រោះនេះខ្ញុំកណាអាត្មាបានរៀបរាប់ខាងដើមអញ្ចឹងណាហ្នឹងហើយឥឡូវក្នុងគណៈពេលនេះចាប់ឲ្យសូមប្រគិនពរនិងចម្រើនពរលាជួបគ្នាក្នុងធម៌យន្តទុន